្នាបងនេះជុំគ្នាអាយថាគឺជារឿងចៃដន្យដែលបែងនៅបាននឹងមុនថាពួកយើងមាននិស្ស័យតែនៅសួរថាបែរដូវថាជីវិតនេះដូចជាខ្វាំងវៃពេលបានជាភាពចលនាទាំងអូននឹងចំឡើយវត្តមានរស់បងបងឲ្យជីវិតអូនមានណៃបើខ្លាចខ្លាយមានក្តីសុំរែទេបងគឺជាបរមពិសេសជាងគេស្នាមាមេព្រោះបងគឺជាបងគឺមានអ្នកណាសំតែសំខាន់សស្មងឲ្យគ្នាសញ្ញាថាមើលមកមកលើចូលចារៀងរៀងខ្លួនបែរនឹងមកជារបងអូនជាវុនអូនរបស់ស្មងភាសាថាឲ្យកូន